ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកចែករំលែកគន្លឹះមួយរបៀបនៃការធ្វើអក្សរបែប 3D នៅក្នុងកម្មវិធីអាឡាសដូចជាពីសូមអរគុណសន្តិភាពបែបនេះវាមានលក្ខណៈ 3D ហ៎បងប្អូនទាំងអស់គ្នាវាមានស្រមោលឲ្យបែកទៅខាងក្រោមហើយទៅខាងស្ដាំបន្តិចហើយបន្ទាប់មកមានស្រមោលនៅខាងបន្ទាប់ពីអក្សរពណ៌ក្រហមហ្នឹងណានឹងអាហ្នឹងយើងធ្វើក្នុង Photoshop ក៏បាននៅក្នុង Alas ក៏បានដែរតែធ្វើអាហ្នឹងអត់តឹងម៉ាស៊ីនទេណានៅនេះធ្វើអត់តឹងម៉ាស៊ីនទេស្រួលមែនតើតែឡើយយើងចូលទៅអនុវត្តនៅក្នុង Alas ហ្មងទៅអញ្ចឹងខ្ញុំមើល copy ហ្នឹងចូលទៅក្នុង Alas ដើម្បីមើលអូខេអញ្ចឹងខ្ញុំអស់វាទៅលើអូខេខ្ញុំមានពាក្យនេះមួយដើម្បីឧទាហរណ៍ជូនអ្នកទាំងអស់គ្នាមើលអញ្ចឹងបន្ទាប់មកទៀតអ្នកនេះត្រូវធ្វើចូលមក appearance នេះមក appearance នេះបើសិនជាបងប្អូនមាននៅខាងនេះដូចខ្ញុំទេយើងអាចចូលនៅក្នុង window ហើយយកមកពាក្យហ្នឹង appearance ឬ shift F6 ចុចលើហ្នឹងមកណាហើយបន្ទាប់មកទៀតយើងបានអាហ្នឹងមួយនេះហើយបន្ទាប់មកអ្នកនេះ add fill color មួយមកចុច fill color មួយប៉ាច់ហើយបន្តមកយើងដកអក្សរហ្នឹងទៅជាពណ៌ក្រហមបែបនេះហើយបន្តមកទៀតយើងចង់ធ្វើអាពណ៌អក្សរនេះនៅហ្នឹងអាពណ៌អក្សរហ្នឹងអាខាងស្រមោលខាងក្រោយរាងកៅអៅនេះយើងអត់ទាន់ធ្វើទេបន្តមកអ្វីដែលយើងត្រូវធ្វើបើសិនជានេះយើងធ្វើមើលដឹងឯងដោយសារតែ background របស់យើងពណ៌សដែរអញ្ចឹងខ្ញុំដក background មកខ្ញុំដាក់ពណ៌ឲ្យផ្សេងដាក់ពណ៌នេះទៅខ្ញុំបញ្ជូនវាទៅក្រោយអូខេកន្លែងហ្នឹងអ្នកទាំងនេះអាច add fill មកមួយទៀតមកយើងចុចកន្លែង fill ហ្នឹងណា and new field បន្ទាប់មកអស់វាមកក្រោមនេះមកហើយ field នេះខ្ញុំដាក់អាខាងក្រោមនេះគឺខ្ញុំយកពណ៌សវិញអូខេអញ្ចឹងយើងយកខាងក្រោមហ្នឹងរបៀបដូច layer នៅក្នុង Photoshop អញ្ចឹងបើណានៅខាងក្រោមគឺនៅខាងក្រោយបន្ទាប់មកទៀតយើងចង់ឲ្យវាបែកសញ្ញាគ្នាចេញមកក្រៅអញ្ចឹងចូលមកកន្លែង add new effect នេះមកបន្តមកនៅនេះចូល path offset path ហ្នឹងហើយបន្តមកចុចយកវា round មកដោយសារបើសិនតែយើងអត់យក round វាបែកស្ញេញស្ញាអញ្ចឹងវាស្អាតអញ្ចឹងជម្រើសល្អបំផុតគឺយក round អញ្ចឹងវាបាត់ហើយហើយកន្លែងនេះគឺជាតម្លៃលេខដែលយើងត្រូវចង់បានតម្លើងមកវាអញ្ចឹងខ្ញុំយកត្រឹម4មីលីម៉ែត្រទៅបានហើយអត់ធំពេកខ្ញុំស្អាតបន្ទាប់មកទៀតយើងបានធ្វើអានឹងមួយហើយអញ្ចឹងយើងត្រូវធ្វើស្រមោលនៅខាងក្រោយយើងស្រមោលនៅខាងក្រោយនេះបងប្អូនអាច add new fill មួយទៀតមកយើងប្រើ stroke ក៏បានប្រើ fill ក៏បានដែរអញ្ចឹងខ្ញុំ add fill មកមួយទៀតបន្ទាប់មកទៀតអាខាងក្រោយនេះយើងដូរវាទៅជារាងកមៅវិញអញ្ចឹងអាកមៅកម្លាំងនេះយើងចុចកន្លែងអាហ្វិចហ្នឹងណាបន្តមកយើងយកពាក្យថា style ហើយយក drop shadow នេះមកអញ្ចឹងវានឹងបានអាផ្ទៃខាងក្រោយប៉ុន្តែយើងអត់ចង់ឲ្យវា blur អញ្ចឹងទេយើងចង់ឲ្យវាត្រឹមស្មើដូចរបស់គេខាងលើអញ្ចឹងអញ្ចឹងអានេះយើងដាក់0មកតម្លៃវា0ហើយបន្តមកទៀតកន្លែង color នេះយើងយកជ្រើសរើសកឡានេះមកហើយយកត្រឹមប៉ុណ្ណេះហើយចុចអូខេអញ្ចឹងវានឹងបានស្រមោលហ្នឹងហើយតែមើលទៅវារាងថ្លាពេកអត់សូវស្អាតទេ
chẳng từ lẽ bia mà cầm tích máu. Ok, bàn phần nâng. Phần tay, dương mơ khí nơi tại thla tại đài, đó xa ấy, dương đồ một này multiply dùng mà nó mòl máu. Chân như khơi nhảy, dương khinh là tập hòn bọc về. Chân là ní, dương đã tự lớn tích. Ok, phần nâng cho. Em trong bàn phần nâng, à cái này ní, ấy chỉ cái này ní, cứ chia tầm lại cái này như scale phần tay, như scale chọc crown ấy, phần tay nhầm do phần nâng tới. Nhưng giờ smile cái này copy vô mà đã lỡ bên má hệ phần năng chẳng phần năng chỉ cần sai phần tay nơi nơi mũi tiết bóng phấu nở đôi xa ở bọc kê này vì miền sầm áo nơi bắt to bị à so bọc có hôm này thiệt từ vì đang cho lâu chẳng gì cho lơ nâng tật đá đó. Giờ apparent hay bắt to máu dân cho cái lại ngã phía đẹp qua có hôm nữa hãy giờ effect nâng tần áo giờ style giờ drop shadow chẳng vì đừng chạy nhỉ chẳng cái này dân giờ multiply thoải mặt đá hay cái này bây giờ dân giờ trầm và mán trầm mùi tác ba này chẳng lấy dân đồ tì tàng vào vía ok mà trầm và nâng cho rồi coi do đang khmer chân năng tích của bạn này khmer chân năng tích có bị sai đây nè thì giờ mà lắm không bạn năng thức bạn này ok bạn năng chọc nhưng bạn là so bài 3D mỗi đang sát mới tới đang tệ tiền này chẳng á chân xem video nâng cái miền này bạn năng nè tao không đi ai thua bạn này mình bỏ bạn đây bạn